កំរិលបុកទៅសិនហើយចូលតាមចូលទៅទៀតហើយអត់មានអ្នកនៅនឹងពុញនឹងឯងថាដេញដេញថាគ្រឿងអីហាត់មុនតាពួតទៅនេះហូបនេះហូបទៅបន្តគ្នាឲ្យទៅពួតហូបទៅយកហ្នឹងពួកអាចបើនឹងយកមិននឹងយកមិនខ្ញុំពេញមុខឡងមុខឡងមកទៀតហ្នឹង3អ្នកចុងវ៉ាន់ពួកអ្នកពួតនឹងអាស្ងោមុនមានអាឆាតបើកែតមានដឹងតែអាសាច់ជ្រូក